ពិត ជា អស្ចារ្យ មែន អញ្ញា ធរ ចិន បាន បញ្ជាក់ ជា ផ្លូវ ការ ថា វាក់សាំង ប្រឆាំង COVID-19 នឹង ចេញ ជា ផ្លូវ ការ ដាក់ ឲ្យ ប្រើ ប្រាស់ ជា បន្ទាន់ នៅ ក្នុង អំឡុង ខែ មេសា ខ្លី ខាង មុខ នេះ ជា ឋាន VDC គុណភាព ឧត្តមភាព ភក្តីភាព ភាព ជា អ្នក ដឹក នាំ គណៈ កម្មការ សុខាភិបាល ចិន ហៅ កាត់ ថា NHC បាន ធ្វើ ការ បញ្ជាក់ ថា វាក់សាំង មួយ ចំនួន សម្រាប់ ប្រឆាំង វីរុស កូរ៉ូណា ថ្មី ឬ COVID-19 នឹង ត្រូវ ដាក់ ឲ្យ ប្រើ ប្រាស់ សាកល្បង ឬ ក៏ ត្រូវ ដាក់ ឲ្យ ប្រើ ប្រាស់ ជា បន្ទាន់ នៅ ក្នុង អំឡុង ខែ មេសា ខាង មុខ នេះ ខណៈ ស្ថានភាព ឆ្លង និង ស្លាប់ នៅ ក្នុង ប្រទេស ចិន កំពុង ធូរ ស្រាល ប៉ុន្តែ ប្រទេស មួយ ចំនួន នៅ លើ ពិភព លោក បែរ ជា ផ្ទុះ ការ ឆ្លង ជំងឺ នេះ ខ្លាំង ទៅ វិញ នេះ បើ តាម ការ ចេញ ផ្សាយ ដោយ China Daily ដែល ត្រូវ បាន ដក ស្រង់ នៅ រុស្ស៊ី ថ្ងៃ សៅរ៍ ទី 7 ខែ មិនិនា ឆ្នាំ 2020 ការ ប្រកាស របស់ NHC ខាង លើ នេះ ត្រូវ បាន ធ្វើ ឡើង តែ 2 សប្តាហ៍ ប៉ុណ្ណោះ បន្ទាប់ ពី លោក ស៊ូ ណាន់ ពីង អនុ រដ្ឋ មន្ត្រី ក្រសួង វិទ្យា សាស្ត្រ និង បច្ចេកវិទ្យា ចិន ធ្លាប់ បាន ប្រកាស កាល ពី ថ្ងៃ ទី 21 ខែ កុម្ភៈ កន្លង ទៅ នេះ ថា វាក់សាំង ដំបូង បង្អស់ សម្រាប់ ប្រឆាំង នឹង វីរុស កូរ៉ូណា ថ្មី ដែល បង្ក ជា ជំងឺ COVID-19 និង ត្រូវ បាន ដាក់ ជូន ដល់ ក្រសួង ពាក់ព័ន្ធ នានា នៅ ក្នុង ប្រទេស ចិន ដើម្បី ពិនិត្យ និង ទទួល បាន ការ អនុញ្ញាត ក្នុង ការ សាកល្បង ព្យាបាល មនុស្ស នៅ ចុង ខែ មេសា ឆ្នាំ 2020 ខ្ញុំ បាទ សៃហា ពី ទូរទស្សន៍ អនឡាញ TNM OS River Cambodia ឯកទេស ជា បាល សុខភាព សុខភាព នោះ ដំណភាព